ចាជំរាបសួរអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ vlog ថ្មីរបស់ចេងអានអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងខុសពីមុនដោយសារខ្ញុំចេញមកហើយមួយទៀតហ្នឹងគឺវីដេអូនេះគឺខ្ញុំមិនមែន wrap up សភៅដែលខ្ញុំបានអានទេតែជាវីដេអូដែលបង្ហាញពីដំណើរការ challenge មួយដែលខ្ញុំបាន challenge ខ្លួនឯងឲ្យរស់នៅដោយអត់មាន social media ឬក៏បណ្ដាញសង្គមនៅក្នុងទូរស័ព្ទខ្ញុំឲ្យបានគ្រប់30ថ្ងៃមូលហេតុដែលខ្ញុំបានចាប់ផ្ដើមចង់ធ្វើ challenge ហ្នឹងគឺដោយសារខ្ញុំបានសង្កេតឃើញថាខ្លួនឯងចំណាយពេលជាច្រើនខ្លាំងមែនតើទៅអូសមកនៅលើទូរស័ព្ទដៃខ្លួនឯងហ្នឹងហើយអត់ទៅណាក្រៅពី app 2ទេគឺ app Instagram ហើយនិង YouTube ទោះបីជាខ្ញុំ uninstall YouTube ក៏ដោយខ្ញុំនៅមើលវាតាម browser ពេលហ្នឹងគឺខ្ញុំបានមើល screen time នៅតាមទូរស័ព្ទខ្ញុំគឺខ្ញុំចំណាយពេលប្រហែលជា4ទៅ8ម៉ោងក្នុងមួយថ្ងៃលើ app អញ្ចឹងអញ្ចឹងការដែលខ្ញុំបានរៀនសង្កេតហ្នឹងគឺខ្ញុំបានរៀនតាមសៀវភៅឃើញ Unwinding ដាក់ចេះ I feel like a YouTuber សៀវភៅដែលមានឈ្មោះថា Unwinding Anxiety New Science Shows How to Break the Cycle of Worry and Fear to Heal Your Mind និពន្ធដោយ Dr. Susan Brewer អញ្ចឹងក្នុងហ្នឹងគាត់បានសរសេរថាវិធីទី1ដើម្បីឲ្យយើងអាចបំបត្តិការថប់បារម្ភរបស់យើងបានហ្នឹងគឺយើងត្រូវយល់ពីសកម្មភាពឬក៏ទម្លាប់ដែលនាំឲ្យយើងមានអារម្មណ៍ទាំងអស់ហ្នឹងអញ្ចឹងដើម្បីធ្វើដូចនេះបានគាត់ឲ្យយើងសង្កេតខ្លួនយើងពីមួយថ្ងៃទៅមួយថ្ងៃហើយព្យាយាមរកមើលតាមរូបមន្ត TBR T trigger បានន័យថាកាយឬក៏កម្មភាពទី1ដែលរុញឲ្យមានសកម្មភាពអីផ្សេងតែខ្ញុំចង់បកប្រែថាកាយដោយកាយកំភ្លើងទី2គឺ behavior បានន័យថាសកម្មភាពទី3 R ហ្នឹងគឺ result បានន័យថាលទ្ធផលនៃសកម្មភាពរបស់យើងអញ្ចឹងក្នុងចំណោមសកម្មភាពជាច្រើនដែលនាំឲ្យខ្ញុំមានការភ័យខ្លាចព្រួយបារម្ភហ្នឹងក្នុងហ្នឹងគឺមានការប្រើប្រាស់បណ្ដាញសង្គមពេលដែលខ្ញុំសង្កេតមើលទៅវាដដែលពីមួយថ្ងៃទៅមួយថ្ងៃគឺមាន T trigger របស់ខ្ញុំហ្នឹងគឺខ្ញុំចាប់ផ្ដើមមានអារម្មណ៍ stress ឬក៏អារម្មណ៍ភ័យអារម្មណ៍មិនល្អហ្នឹងវាចេញមកតែមួយផ្លែទេប៉ុន្តែឲ្យតែខ្ញុំមានអារម្មណ៍អញ្ចឹងខ្ញុំអត់ចង់នៅជាមួយវាទេអញ្ចឹងខ្ញុំមាន behavior ខ្ញុំគឺខ្ញុំទាញទូរស័ព្ទមកខ្ញុំមើល YouTube ឬក៏មើល Instagram ផ្លែទៅលទ្ធផលគឺធ្វើឲ្យខ្ញុំអាចរត់ចេញពីអារម្មណ៍មិនល្អបានរយៈពេលខ្លីប៉ុន្តែមានលទ្ធផលជាច្រើនទៀតគឺវាធ្វើឲ្យខ្ញុំ stress លើដើមហើយមួយទៀតហ្នឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ហេងហាងមិនសប្បាយចិត្តនឹងខ្លួនឯងដែលចំណាយពេលអត់ប្រយោជន៍នៅលើរឿងទាំងអស់ហ្នឹងហើយមួយទៀតហ្នឹងគឺវាធ្វើឲ្យខ្ញុំបាត់បង់ពេលវេលាដែលខ្ញុំអាចយកមកធ្វើរឿងអីដែលសំខាន់អញ្ចឹងវិន័យនៅក្នុង challenge នេះគឺខ្ញុំបានដាក់ចំនួន4ទី1គឺខ្ញុំ uninstall app ទាំងអស់ហ្នឹងចេញពីទូរស័ព្ទហើយ block website www.facebook.com www.youtube.com instagram.com ចេញពី Safari អញ្ចឹងទោះបីជាយើងចង់ចូលតាម browser ក៏យើងចូលអត់បានដែរចាអញ្ចឹងវិន័យទី2គឺខ្ញុំអាចលេងវាបានតាមកុំព្យូទ័រដោយសារខ្ញុំធ្វើការជា consultant ជា digital marketing campaign manager ជា content consultant អញ្ចឹងមិនចង់គឺខ្ញុំត្រូវតែដឹងថាមានរឿងអីកើតឡើងហើយ reply message អីអញ្ចឹងទៅអញ្ចឹងគឺខ្ញុំអាចធ្វើវាបាននៅតាមកុំព្យូទ័រវិន័យទី3គឺខ្ញុំប្រើ app free នេះមួយដើម្បីចុចនៅគ្រប់ពេលដែលខ្ញុំចង់បើកដូចថាពេលអង្គុយធ្វើការស្រាប់មានចិត្តចង់បើក Instagram អញ្ចឹងខ្ញុំបើកមកចុចអាហ្នឹងរាប់ថាមួយថ្ងៃហ្នឹងតើខ្ញុំមានurge ដូចថាចំណង់ដើម្បីបើកមើលហ្នឹងប្រហែលដងហើយវិន័យចុងក្រោយគឺនៅពេលដែលខ្ញុំមានពេលទនេដែលរាល់ដងយកពេលទៅចុចទូរស័ព្ទហ្នឹងគឺខ្ញុំនឹងយកមកអានសភៅវិញអញ្ចឹងយើងទៅមើល clip ដែលខ្ញុំបានធ្វើនៅអំឡុងពេល challenge នឹងទាំងអស់គ្នាតោះអូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី1នៃ challenge នេះអញ្ចឹងតាំងពីពេលថ្ងៃមកគឺខ្ញុំចង់ឆែកវា21ដងហើយអ្នកទាំងអស់គ្នាហើយមិញហ្នឹងចូលទុកទឹកហ្នឹង2ដងទៀតតាមពិតអត់តបានចុចអញ្ចឹង23ដងអ្នកទាំងអស់គ្នា23ដងក្នុងរយៈពេលតែប្រហែលម៉ោងឯងហើយហ្នឹងគឺម៉ោងដែលខ្ញុំធ្វើការទៀតប៉ុន្តែដោយសារការលុបវាចេញហ្នឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តជាងមុនទី1ការងារដែលខ្ញុំត្រូវធ្វើពេញមួយថ្ងៃហ្នឹងខ្ញុំអាចធ្វើបានមួយថ្ងៃហ្នឹងហើយបាន productive ខ្លាំងមែនតើទោះបីជាពីផឹកគឺចាប់ផ្ដើមដោយដូចថាដោយរឿងមិនល្អណាដល់ពេលយើងដូរទៅគឺវាបានដូរថ្ងៃនឹងតែម្ដងហើយខ្ញុំមានអារម្មណ៍ថាយប់នេះគឺអាចដេកលក់បានដោយមានអារម្មណ៍ថាខ្លួនឯងធ្វើការបានល្អសម្រាប់ថ្ងៃហ្នឹងចាំមើលទៅថ្ងៃមុខទៀតប្រហែលថ្ងៃទៀតវានៅមានអីកើតឡើងណាអូខេអរគុណបាយបាយ Hello សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី3
này challenge cứ nhóm fail phần tay mình ha fail ấy tê ngày ní cứ nhóm khổ máu dứt hai ngày ní cứ chỉ ngày để nhóm hai thằng lazy để cứ nhóm ọt thưa ấy từng ó nhóm ọt chia riêng mai luôn anh thưa ấy từng ó ọt thưa ca ấy chẳng mình tay nhóm thưa ca để xa tầm miên cùng rộng lẽ mau ngày sai nó thưa tới train cái anh chẳng á ná hay họ đón tập ngày sang ngày tết nhóm thưa sớm mẹ về mà đón nó cứ ọt ai ban tế ngày sáng thưa ca mà phật đầm bay hiệp trong sớm ngày sáng hay ngày sáng thưa tới thưa ca hay tập mốt mình bây giờ mẹ thời ngày chăn kia phun phó thời cho thôi cả hà là nếu cứ viên mình cùng rộng tham mấy nhom chật chập đam càng nghe tham mấy và hai chị anh chập đam càng nghe tham mấy tiền chẳng về thời nhom stress trở nó về nhom cha bà rắm khơi than được về để nhom cất đo hưởng nắng về để stress cứ nhom cất tới trong nhom rất tới trong bằng social media đam bay để stress luôn anh trong chụp sẽ bằng mơ YouTube mơ meme mơ Vine mơ reaction mơ ai chẳng á đam bay cùng ai pay hưởng càng nghe để chật mà đo từng óc nằng hái nhóm bên chị bạn bao mến phần tay nhóm bao nhóm cheat I'm so ashamed nhóm một bao Facebook nhóm bao YouTube tay nhóm bao vui bỏ Chinese social media hay mình tâm mơ ấy để tâm mơ cho tờ scroll hay nhỏ đai scroll nằng ấy nó cảm muốn nhóm thọp tờ tục về đảm bây tờ stock đà ra đai đọc về mà đòn nắng miên nè nhóm bao mơ hay mơ chung lại cái mơ video nơi chân anh chẳng á hay stock mình nữa khác anh chẳng từ là hốt đo mất tôi chỉ tăng vì màu và hai pi đo màu của muối trong việc đôi bay buồn màu ọt chụp sao đệt để ha scroll hot chẳng để hay khổ máu scroll to chẳng nhóm ban lẽ nơi không đồn đại nông mà đòn tiền hỏi tại vì mà đòn đấy cứ thời nhóm khơi cho ba đài tham ok hiện đăng luôn trường môn á tha hai đây ban chỉ lẽ đo lẽ từ vườn nè ta bắt đầu stress mau bị càng nhiều hay mình stress mau bị càng nhiều buổi càng nhiều toàn chập đào mày chẳng biết stress là việc stress nhom bụng chia diêm vô đăng bị việc mình thay mà stress ai kê ở chỗ ba chẳng sản không tha là về để nhom thôi challenge nâng bật tó nhom nâng ai vô đăng bị việc họ thật lắm. Hello, xin chào tất cả ngày nay cứ chỉ ngày tí 5 này challenge bỏ dưỡng. Bây để nhóm khổ mong bảy cái lá nhóm khổ dư đó. Hay bây phật có khổ mua mai khăn mình tên mong dư ọt ban miền bê smart thị ở miền bê hạt pram miền bê ấy á. Còn tại chỉ chiêng nhóm cho từ chơi social media, nhóm on miền ấy thưa khéo bị tôi thưa càng nghe đã thuộc bà này chứ nhóm ai bỏ té chủ tiệm là trường tự ngồi tật hay chập đam thưa càng. Càng nghe để nhóm ở sơ cho chất mình hảo sơ cho chất đây càng nghe đã bà để nhóm cái thao viên ở vô bê chọn nhóm không phần thưa vì ở bị chọc tự. Xẹp đo pê ngày thoáng nhóm khơi nắc luôn ánh sẽ bãi chất chương môn khăn bạch Priệp thiếp nồng pê phật để mua mau á cứ nhóm sẽ bãi chất khăn mình tên để sao thôi ca hỏi ban khăn hỏi chẳng khơi tha ọt ấy ngày nâng ọt cha chào lệ actually ngày nâng cứ chỉ ngày đã productive chiêng ngày để nhóm khổ lươn thiệt chẳng ngày ní cứ chỉ ngày lọ mùi để khơi bây giờ đó lọ muối này challenge mùi ní nhóm bất bãi chất mình tên để nhóm bán phơ vía ná hai sẵn không tha cho mớ mất từ một tiết dương nâng hộ khơi cái tiền đó 2,000 years later. Oh my god, hello, sister nè từng ở kia. Ngày ní cứ chia ngày ti một hay bùm buồn này nè từng ở kia. Đây challenge bao nhóm hai socks hai nâng dậy đã cứ bà hai chia tăng vì ngày ná nè tăng vì ngày cho chàm máy chẳng bà hai chia đọc ngày môn nâng cứ nhóm bán thẻ trên đảo nâng tay mà đó nè từng ở kia. Tại ấy anh nâng về chỉ này muối này đầm não bao dưỡng ở vậy đây sầm khánh cứ nhom ban xạ vía hai cho nó sau một ngày thế sao mẹ ngày sáng ok chẳng clip tầng on nó cứ thon ở bên để nhom nơi trong bật mục tại là đi bằng muốn chẳng cùng qual bị hưởng năng sầm khánh cứ ở vậy để nhom ban riêng nơi lòng bên để nhomធ្វើ challenge năng mê riêng ti muối cứ vía bị bạ chiên ca kịch hai sầm mẹ nhom kịch thao vía sủa lá bị buồn nhom thọ luôn nơi đòi admin smartphone nè tầng ở kia beach năm đôi chỉ bị pon đọc mãn bị pon đọc5 ដល់ 2017 ឬក៏លើសនឹងបន្តិចទៀតថាឡងពេលហ្នឹងពេលខ្ញុំនៅរៀនឆ្នាំទី3ទី4នៃហ្នឹងមុនពេលដែលខ្ញុំបើកក្រុមហ៊ុនខ្លួនឯងគឺខ្ញុំបានរស់នៅដែលអត់មាន smartphone ហើយពេលហ្នឹងដើរលេងស្រុកក្រៅពេលហ្នឹងធ្វើការ freelance អីធម្មតាដោយមិនប្រើ smartphone ហើយនៅរស់នៅបានធម្មតាចុះខ្ញុំគិតថាអូអានេះវាជារឿងធម្មតាអញ្ចឹងអត់ទេវាពិបាកជាងការគិតរបស់ខ្ញុំទៀតដោយសារអ្នកទាំងអស់គ្នាឃើញហើយថា footage ចុងទៅឡើងមានដោយសារខ្ញុំបានឈប់ធ្វើវា
vậy tới thưa ban tập bồn hai chỉ pi khai tập bồn thưa ban tròn tại nó pe khỏi máu miên trigger để khăng để nhóm bạn ai từ tua vô bán cứ pe nó pe cho nằm khmà nơi té thôn thăng cái trường ra ok hay là nó cứ chưa hưởng để nhóm bạn ai từ tua vô bán khăng mình tên mong hay không phần tôi sọc lên con ma hay đo nó cái trường ra ok đo dục tiệt đó mong đập môi đập pi nè từng ngõ kia chẳng pe nó cứ nhóm bạn miên chùm bớt khả pi đã headset hay ngồi snap YouTubeต่อไปจังเต้ตลบนั่งเมาเป็นประดอยเมาเว้นยมกัดเวลาการประดอยเมรินตีปีเดี๋ยวยมเห็นปีชาเลนจ์นั่นคือทาตามปัดยมมันแมนเนียนแอปต่างอ๋อนั่นเดี๋ยวซาเวียสบายครั้งไงแต่ยมบากเวียนเปหัวเปเดี๋ยวยมจดหัวเปเดี๋ยวยมจังบากเวียนั่งไงคือเวียตกไปเลยยมบานเปไปให้เจมันวินิตี้ดำใบส่วนหนุนไอ้ท่าเหลือไอ้เมียรำไอ้บ้านจีไอ้จังจดเวียนังหัวดองคือยังเฟอโอโต้ยังอันเมียนเปกันจังไงแต่เดี๋ยวซาเหลือยังอันเมียนจังเอาแต่ยมปุ่งធ្វើការយมមានអារម្មណ៍ចង់ចុចអញ្ចឹងយមហប់ទៅយមថាអូពេលហ្នឹងឯងពុំមានអារម្មណ៍អីភាគច្រើនគឺខ្ជិលគឺ hot គឺ stress ឬក៏មិនពេញចិត្តនឹងសម្លេងនៅខាងក្រៅឬក៏នឹកឃើញដល់រឿងអីមួយដែលធ្វើឲ្យយើងមិនសប្បាយចិត្តពីក្នុងអតីតកាលរបស់យើងអីអញ្ចឹងភាគច្រើនគឺយមមានអារម្មណ៍មិនល្អបានជាធ្វើឲ្យខ្ញុំទៅចុចវាមេរៀនទី3គឺនៅពេលដែលខ្ញុំអត់បង្អាក់ការគិតរបស់ខ្លួនឯងដោយសាររាល់ដងខ្ញុំសង្កេតឃើញថាពេលដែលខ្ញុំពងគិតអីមួយឬក៏ពេលដែលខ្ញុំពងទៅ daydream ដូចថាសម័យពីរឿងអីមួយអញ្ចឹងទៅសម័យបានតែផ្លែតទៅចុចទូរស័ព្ទអត់ទុកពេលឲ្យខ្លួនឯងគិតវាឲ្យចប់ហើយនៅពេលដែលខ្ញុំអត់មានអីត្រូវចុចអញ្ចឹងខ្ញុំចំណាយពេលឲ្យខ្លួនឯងគិតឲ្យចប់អញ្ចឹងធ្វើឲ្យមានអារម្មណ៍ថាពេលវេលាវាអត់សូវបង្អាក់ខ្ញុំមិនបាក់និយាយមិនបាក់ពន្យល់រឿងហ្នឹងប៉ុន្តែគឺមានអារម្មណ៍ថាពេលវេលាវាអត់សូវបង្អាក់ពេលវេលាដូចថាហូរទៅដូចទឹកហូរដល់អត់មានអីបាំងវាហើយមួយទៀតហ្នឹងគឺខ្ញុំប្រទះឃើញថាខ្លួនឯងមានការផ្ចង់អារម្មណ៍ល្អជាងមុនផ្ចង់អារម្មណ៍ជាមួយរឿងអីមួយបានយូរជាងមុននិយាយទៅមិនមែនថាល្អជាងមុនអីតែបានយូរនៅពេលយើងផ្ចង់អារម្មណ៍បានយូរលទ្ធផលវាតែងតែល្អជាងមុនអញ្ចឹងឯងហើយនឹងមេរៀនចុងក្រោយដែលខ្ញុំបានរៀនពី challenge ហ្នឹងគឺថាខ្ញុំបានចំណាយពេលជាច្រើននៅលើ YouTube សម្រាប់ខ្ញុំដូចថាពេលយើងក្នុង YouTube ពេលយើងចុចវីដេអូមួយ5 10នាទីយើងគិតថាខ្លីតែតាមពិត5 10នាទីហ្នឹងយើងអាចយកមកធ្វើអីច្រើនបានឧទាហរណ៍យកមកទៅសេ journal កំណត់ហេតុខ្ញុំសេបាន 2-3 ទំព័រក្នុងរយៈពេល5 10នាទីហ្នឹងខ្ញុំអាចយកពេលហ្នឹងទៅលាងចានបោកកៅអៅខ្ញុំអាចយកពេលហ្នឹងមកទៅសេ script សម្រាប់វីដេអូថ្មីប៉ុន្តែរឿងទាំងអស់ហ្នឹងខ្ញុំមកធ្វើឲ្យគិតថាវាពិបាកតែតាមពិតវាចំណាយពេលអស់តែប៉ុណ្្នឹងដូចគ្នាពេលយើងចុច YouTube 5 10នាទី30នាទីយើងបែរជាគិតថាអត់បាក់អញ្ចឹងនៅពេលដែលខ្ញុំអត់មានជំរើសស្រួលបំផុតដែលគ្រាន់តែអង្គុយមើលគេអត់ធ្វើអីហ្នឹងពេលដែលអស់ជំរើសហ្នឹងគឺខ្ញុំចាប់ដើមធុញទ្រាន់ហើយយើងចេះតែចង់រកអីផ្សេងមកធ្វើអង្គុយគូររូបអង្គុយសេ script អង្គុយ edit វីដេអូរៀនពីនេះរៀនពីនោះអីចឹងទៅអញ្ចឹងខ្ញុំគិតថាការដែលខ្ញុំបិទវាហ្នឹងគឺបានធ្វើឲ្យខ្ញុំរៀនដឹងពីតម្លៃនៃពេលវេលាច្រើនជាងមុនអូខេអញ្ចឹងតើខ្ញុំគិតថា challenge នេះគឺល្អវាបានធ្វើឲ្យខ្ញុំមានសុខភាពផ្លូវចិត្តល្អជាងមុនហើយជាពិសេសគឺចំណេញពេលវេលាជាច្រើនដើម្បីអាចទៅធ្វើរឿងអីផ្សេងដែលមានប្រយោជន៍ជាងអង្គុយចុចទូរស័ព្ទនេះគឺជា challenge មួយដែលខ្ញុំនឹងបន្តពីព្រោះខ្ញុំធ្វើបានតែពីអាទិត្យហើយ fail អញ្ចឹងខ្ញុំនឹងបន្តវាម្ដងហើយម្ដងទៀតព្រោះខ្ញុំឃើញថាវាមានប្រយោជន៍មែនតើសម្រាប់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាវិញយល់យ៉ាងណាដែរហើយរាល់ថ្ងៃហ្នឹងមាន app អីដែលអ្នកទាំងអស់គ្នាចង់បន្ថយជាងមុននៅក្នុងជីវិតហើយតើចង់សាក challenge នឹងទាំងអស់គ្នាជាពិសេសនៅខែថ្មីនេះខែ6ខែ7ខ្ញុំចង់ធ្វើម្ដងទៀតអញ្ចឹងបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ធ្វើអាចធ្វើបានហើយយើងចែកម្លែកលទ្ធផលជាមួយគ្នាទាំងអស់គ្នាមិនដែរហ្នឹងហើយអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាថ្ងៃក្រោយ